ធ្លាក់សរមាស់ធំក្លិនស្ងួតក្តៅក្រហាយនៅតាមតំបន់ទ្វារមាសជាពិសេសស្ត្រីដែលគាត់មានចាដៃគូគឺពិបាកនៅជាមួយនឹងដៃគូខ្លាំងមែនទែននៅពេលដែលគាត់នៅគឺមានការកកិតមានការដាច់រលាត់នៅពេលដែលនៅជាមួយនឹងគ្រួសារហើយអាចនឹងមានការហើមមានការក្តៅក្រហាយផ្សារដែលបញ្ហាទាំងអស់នេះភាគច្រើនកើតឡើងដោយសារតែបងប្អូនស្ត្រីគាត់មានបញ្ហាធ្លាក់សរយៈពេលយូររ៉ាំរ៉ៃជាពិសេសដែលគាត់កំពុងតែកើតមានពពុះមានរោគផ្សិតគាត់មិនបានព្យាបាលឲ្យបានត្រឹមត្រូវអញ្ចឹងនៅពេលណាដែលគាត់ទុកយូរគឺបង្កទៅជារលាកទ្វារមាសនៅពេលដែលនៅជាមួយនឹងគ្រួសារគឺមានផលលំបាកគឺខ្លាំងមែនទែនអញ្ចឹងចំពោះបងប្អូនដែលកំពុងតែមានបញ្ហាទាំងអស់នេះក៏ព្យាយាមរកដំណោះស្រាយច្រើនប៉ុន្តែនៅតែអត់បានផលអស់តែមួយជាតិឆ្នាំបញ្ហាហ្នឹងកើតឡើងមកវិញដដែលអញ្ចឹងបងបងស្រីស្រីគឺកុំបារម្ភចាស់គឺអាចប្រើប្រាស់ជាមួយនឹង Femi បាន Femi គឺយើងផ្ដោតសំខាន់គឺជួយដោះស្រាយទៅលើបញ្ហារោគស្ត្រីមិនថាបងប្អូនមានបញ្ហាធ្លាក់សរមាស់ធំក្លិនយូរខែយូរឆ្នាំចាស់រកដំណោះស្រាយជាច្រើននៅតែបានផលបងប្អូនចាប្រើជាមួយនឹង Femi បាន Femi មានអតិថិជនដែលគាត់ប្រើប្រាស់ហើយគឺបានធូរសះស្បើយច្រើនមែនទែនបងប្អូនអាចមើល feedback អតិថិជនដែលគាត់ប្រើប្រាស់ហើយគាត់ផ្ដល់ត្រឡប់ឡើងមកវិញបានពីព្រោះដោយសារតែគាត់ប្រើហើយគឺគាត់ពិតជាទទួលបានផលដូច្នេះចំពោះបងបងស្រីស្រីដែលកំពុងតែមានបញ្ហាទាំងអស់នេះកុំបណ្ដោយឲ្យបញ្ហាកាន់តែធ្ងន់ធ្ងរបងប្អូនចាប្រើជាមួយនឹង Femi បងប្អូននឹងទទួលបានលទ្ធផល។